ស្វាគមន៍ប្រិយមិត្តមកកាន់កិច្ចសន្ទនារវាងអ៊ីនិងក្មួយនាពេលរាត្រីមិនចូលនិន្ទ្រាប្រធានបទក្នុងរាត្រីនេះគឺតើរាល់សេចក្តីសោកកើតចេញពីសេចក្តីស្រឡាញ់បទសន្ទនានេះនាំមកជូនលោកអ្នកដោយក្រុមប្រឹក្សាវិបត្តិស្ត្រីដោយធម៌អីដែរណាពេលដែលកំពុងតែមានសេចក្តីទុក្ខក្របសង្កត់ចិត្តតើមានឧបាយអ្វីដែលអាចឲ្យក្មួយគួរដល់ការពិចារណាបានដែរទេអ៊ីខណៈពេលកំពុងលើលីនដឹងឯថាអ៊ីកំពុងញញឹមខ្ញុំចង់ដឹងមែនណាមិនក៏អ៊ីទៅជាញញឹមវិញចឹងញញឹមបានប្រកាសណាព្រោះវាជាធម្មតាធយហ្នឹងលីនសាកប្រាប់អ៊ីមកមើលថាអ្វីដែលជាសេចក្តីទុក្ខទុក្ខគឺជាសេចក្តីព្រួយលំបាកកើតឡើងតាមរយៈកាយនិងចិត្តទុក្ខនេះដែលអត្ថាមិនទៀងនិងមានការប្រែប្រួលទៅជាធម្មតាបែបហ្នឹងអីចុះអ្វីណាដែលក្មួយគិតថាมันមានការប្រែប្រួលនិងទៀងនោះបើតាមសច្ចភាពនៃធម្មជាតិដូចជាមិនមានអ្វីដែលថាมันប្រែប្រួលទេអ៊ីចឹងលីនមើលឃើញថាវាជាធម្មតាធោះហើយណែចាពិតណាស់អ៊ីការប្រែប្រួលនឹងពិតជាធម្មតាតាមធម៌មែនលីនដឹងទេព្រះពុទ្ធបរមគ្រូក៏ព្រះអង្គធ្លាប់បានលើកអំពីសេចក្តីទុក្ខនឹងដែរព្រះអង្គមានតម្រាស់ថាសេចក្តីទុក្ខឬសេចក្តីសោកតែងតែកើតចេញអំពីសេចក្តីស្រឡាញ់ហើយការភ័យការព្រួយនេះទៀតសោតក៏កើតចេញតែពីការស្រឡាញ់នឹងដែរប៉ុន្តែបើជនណាបានរំដោះខ្លួនចាកពីសេចក្តីស្រឡាញ់នេះហើយតើសេចក្តីសោកនិងការភ័យព្រួយនេះនឹងមានមកពីណាណូលីនមួយសំណូមពរឲ្យអ៊ីបញ្យល់សេចក្តីនេះឲ្យលំអិតជាងនេះបន្តិចបានទេចាបានសេចក្តីស្រឡាញ់ដែលព្រះអង្គលើកឡើងមកនេះគឺសំដៅទៅដល់ការស្រឡាញ់មួយប្រភេទដែលគ្របដណ្ដប់ទៅដោយអំណាចនៃតណ្ហាឬថាជាក្តីស្រឡាញ់ដែលមានលោភៈជាមូលវាតែងតែមានលក្ខណៈហួងហែងមកដើម្បីខ្លួនតែម្នាក់ហើយដល់ពេលដែលมันបានដូចចិត្តពេលណាក៏តែងតែកើតទុក្ខឬថាទោះជាបានមកដល់ដែរយ៉ាងណាបានคล้ายមកជាកម្មសិទ្ធិខណៈណាក៏នៅតែមានការកើតនៃសេចក្តីភ័យខ្លាចចំពោះការបាត់បង់ហើយនៅពេលដែលមានការប្រែប្រួលទៅណាមួយដែលធ្វើឲ្យបាត់បង់ភាពសោកសៅនិងសេចក្តីទុក្ខក៏ប្រកាសឡើងយ៉ាងចាក់ច្បាស់ជាទូទៅជីវិតគ្រប់គ្នាមានភាពពេញលេញទៅដោយសេចក្តីទុក្ខនឹងតែដល់ច្រើនគេច្រឡំថាសុខមិនបានច្រឡំថាសុខក៏ព្រោះតែមានការផ្លាស់ប្ដូរទៅនៃប្រភេទទុក្ខប៉ុណ្ណោះផ្លាស់ប្ដូរប្រភេទទុក្ខមានន័យថាម៉េចទៅអ៊ីសួរវិញថាអ្វីមួយដែលចូលមកក្នុងជីវិតលីនហើយដែលមិននាំឲ្យកើតទុក្ខនោះលីនមានអីទុក្ខនឹងរបស់នឹងបានអីមកក៏បារម្ភក៏ហួងហែងខ្លាចខូចខ្លាចបាត់ជាដើមមែនអត់កាលមុនជីកង់ថាចង់បានម៉ូតូដល់បានម៉ូតូថាសុខតែការពិតទុក្ខថ្មីកំពុងប្រកាសឡើងខំរៀនមានចំណេះដឹងបានការងារល្អថាសុខទន្ទឹមនឹងនោះទុក្ខថ្មីកំពុងតែប្រកាសឡើងនៅកន្លែងការងារដ៏ច្រើនមួយថ្ងៃធ្វើការឲ្យគេ8ទៅ9ម៉ោងមានការងារខ្លះធ្វើទៅហើយយកមកធ្វើនៅផ្ទះទៀតទុកឬមិនទុកខ្លះធ្វើការខ្លះរស់ស៊ីពេញមួយថ្ងៃស្ទើរតែពេញមួយជីវិតបើដើម្បីតែបំពេញមាត់មួយដ៏តូចនោះមិនថាទេប៉ុន្តែគ្រប់គ្នាភាគច្រើនគឺបំពេញមាត់ដែលច្រកមិនចេះគ្រប់គឺមាត់នៃតណ្ហាណាលីនច្បាស់ខ្លាំងណាស់អ៊ីហើយក្មួយក៏ចង់ដឹងថាតើមានសេចក្តីស្រឡាញ់ណាដែលមិននាំឲ្យមានវិបាកជាទុក្ខអត់អ៊ីមិនបានថាមិនមានគឺពិតជាមានណាគឺសេចក្តីស្រឡាញ់ដែលប្រកបដោយចិត្តមេត្តានោះជាប្រភេទនៃក្តីស្រឡាញ់ដែលនាំមកនូវសេចក្តីចម្រើននិងសុខសន្តិភាពមេត្តាគឺជាកុសលធម៌ដែលគួរចម្រើនមេត្តាកើតនៅក្នុងចិត្តពេលណាក៏តែងតែនាំមកនូវសេចក្តីស្ងប់សុខក្នុងចិត្តដល់ខ្លួននិងអ្នកជុំវិញហើយតែងតែសាយភាយនូវភាពត្រជាក់ហើយមេត្តានេះទៀត
គឺតែងតែផ្ដល់នូវការស្រឡាញ់រាប់អានមិនរើសមុខទេហើយមិនដែលប្រាថ្នាផលតបស្នងទៀតជាសេចក្តីស្រឡាញ់ដែលតែងតែចង់ឲ្យអ្នកដទៃបានសុខនិងមិនហួងហែងទេទាំងនេះទៅមិនមានហេតុដែលនាំឲ្យកើតទុក្ខនឹងណាលីនលើពីនេះទៀតមេត្តាគឺពិតជាមានតួនាទីសំខាន់ណាស់នៅក្នុងការកម្ចាត់បងនៅទោសៈការបាទុការខឹងស្អប់ច្រណែនព្យាបាទចង់អាឃាតគ្នានិងសេចក្តីថ្នាក់ថ្នាក់ជាដើមដែលតែងតែកើតមានជារឿយៗនៅក្នុងជីវិតនេះឯងចាសាធុអ៊ីមានន័យថាបើបុគ្គលណាពោពេញទៅដោយសេចក្តីស្រឡាញ់លក្ខណៈមេត្តានេះគឺជាបុគ្គលដែលមានសេចក្តីសុខស្ងប់ក្នុងចិត្តនិងអាចចែករំលែកសេចក្តីសុខនោះដល់មនុស្សជុំវិញខ្លួនបានលើពីនេះគឺសាយភ័យក្លិនក្រអូបទាំងស្រូបខ្យល់និងច្រាស់ខ្យល់នៃមេត្តាចិត្តមែនទេអ៊ីអរគុណអ៊ីណាបានស្ដាប់បែបនេះហើយឆ្លងកាត់ការពិចារណាបើពិនិត្យឃើញថាមានការស្រឡាញ់ណាដែលបង្កប់ដោយតណ្ហាគឺក៏បីលះហើយគួរតែរៀនចម្រើននៃការស្រឡាញ់លក្ខណៈមេត្តាចិត្តដល់គ្នាវិញជាពិសេសនោះការស្រឡាញ់ប្រកបដោយមេត្តាចិត្តបែបនេះគឺមិនផ្ដល់ទុក្ខដល់ខ្លួនឯងវិញទេណាអ៊ីត្រឹមត្រូវណាស់ក្មួយអ៊ីឲ្យ100បន្ទុកអញ្ចឹងពេលនេះសូមគួរដល់ពេលអ៊ីចូលសម្រានហើយអរគុណអ៊ីម្ដងទៀតណារាត្រីសួស្ដីអ៊ីមួយទៀតពីក្មួយទៅវិញកុំភ្លេចតម្កល់ចិត្តឲ្យតាំងមាំនៅក្នុងកុសលផងមុនពេលចូលសម្រានអ៊ីចាអរគុណហ្នឹងហើយរាត្រីសួស្ដីលេងកុំភ្លេចណាចម្រើនមេត្តាមុនពេលចូលគេងផងអូនិយាយចឹងភ្លេចសួរសេចក្តីទុកដែលគ្រប់សង្កត់នឹងថយខ្លះនៅព្រោះសោនសំឡេងនៅពេលនេះស្ដាប់ទៅដោយ relax ហ៎ចាធរអាកាសពីបច្ច័យនោះអីភាពប្រែប្រួលជាធម្មតារបស់សច្ចភាពពិចារណាសេចក្តីទុក្ខជំនួសមកវិញដោយសេចក្តីស្ងប់ក្នុងចិត្តពិតជាល្អណាស់ក្មួយមេត្តាចិត្តកើតទោសៈចិត្តក៏រលត់មេត្តាចិត្តរលត់ទោសៈចិត្តក៏កើតមើលឃើញថាជាធម្មតាធម៌ប្រព្រឹត្តទៅជាធម្មតាបែបនេះឯងហើយសរុបមកមេត្តានេះពិតជាគ្រឿងទ្រលោកមែនជាធម៌ដែលយើងគួរចម្រើនជារឿយៗសន្សំទុកនៅក្នុងសន្តានមិនថាក្មួយមិនថាអីឬក៏អ្នកដែលបានស្ដាប់នៅការសន្ទនារបស់ពួកយើងខណៈនេះកិច្ចសន្ទនាត្រូវបានបញ្ចប់សូមអរគុណលោកអ្នកនៅក្នុងការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដានស្ដាប់តាំងពីពេលចាប់ផ្ដើមរហូតបញ្ចប់ជាចុងក្រោយនេះសូមលោកអ្នកកុំភ្លេចនៅក្នុងការចម្រើនមេត្តាចិត្តដល់សព្វសត្វជារឿយៗក្នុងជីវិតឲ្យคล้ายទៅជាទម្លាប់នៅក្នុងសន្តានរាត្រីសួស្ដី